សូមគោរពនឹងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីធ្ងន់ក៏ហើយក្រោយពីមានហេតុការណ៍ប្រមាថលើតារាចម្រៀងទេបុព្រឹករួចមកពេលនេះលោកជំទាវអនុរដ្ឋលេខាធិការក្រសួងកិច្ចការនារីបានប្រកាសថាតើគាត់បានប្រកាសបែបណាយើងតាមដានព្រមមាននេះទាំងអស់គ្នាក្រោយពីហេតុការណ៍ប្រមាថយ៉ាងធ្ងន់ធ្ងរមកលើតារាចម្រៀងរបស់ផលិតកម្មរស្មីហងមេកញ្ញាទេពបុព្រឹកពេលនេះលោកជំទាវញ៉ែមរកតអនុលេខាធិការក្រសួងកិច្ចការនារីបានប្រតិកម្មធ្ងន់ធ្ងរនិងលើកទឹកចិត្តឲ្យតារាចម្រៀងទេពបុព្រឹកប្តឹងទៅលើជនសង្ស័យរកយុត្តិធម៌ឲ្យបានក្នុងនោះក៏អាចប្តឹងបន្តមកក្រសួងកិច្ចការនារីផងលើករណីដែលនាងរងការប្រមាថកាលពីយប់មិញដោយត្រូវបុរសម្នាក់គប់នឹងកំពង់ស្រាបពេលនាងកំពុងច្រៀងលើឆាកលោកជំទាវញ៉ែមរកតអនុរដ្ឋលេខាធិការក្រសួងកិច្ចការនារីបានអះអាងថាទង្វើដែលមានក្នុងហេតុការណ៍ពីខាងលើនេះបានធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងតម្លៃរបស់ស្ត្រីទាំងមូលដូច្នេះហើយលោកជំទាវញ៉ែមរកតបានស្នើឲ្យបិទហាងខាងលើនិងបន្តរកយុត្តិធម៌ដល់តារាចម្រៀងរងគ្រោះដោយលោកជំទាវបានលើកឡើងថាបិទហាងនេះចាប់ខ្លួនជនដៃដល់និងជនសំគំនិតទៀមទាជំងឺចិត្តសូមមេត្តាកុំយកយល់ហើយក៏អាចប្តឹងមកក្រសួងកិច្ចការនារីបន្ថែមទៀតក៏បាននៅក្រសួងកិច្ចការនារីមានគណៈកម្មាធិការលើកម្ពស់សិលធម៌សង្គមនិងតម្លៃស្ត្រីខ្មែរដែលសមាជិកមានឋានៈដឹកនាំស្ត្រីមកពីគ្រប់ក្រសួងស្ថាប័នក្នុងនេះសម្ដេចគតិប្រិទ្ធបណ្ឌិតជាប្រធានកិត្តិយសលោកជំទាវញ៉ែមរកតបានលើកឡើងនៅក្នុងក្រុមសមាគមសិល្បៈស្ម័គ្រចិត្តថាទេពបុព្រឹកបានរងការប្រមាថកាលពីយប់មិញដោយត្រូវបុរសម្នាក់គប់នឹងកំពង់ស្រាបៀនៅចំពោះមុខភ្ញៀវជាច្រើនក្នុងហាងសមុទ្រខណៈពេលនាងកំពុងច្រៀងលើឆាកដោយមិនដឹងមូលហេតុច្បាស់លាស់ភ្លាមៗនោះបុព្រឹកបានកើតទុកមិនសុខចិត្តបានឡាយវីដេអូយំសស្រាក់សុំអន្តរាគមពីមជ្ឈដ្ឋាននានាដើម្បីរកយុត្តិធម៌និងលុបលាងការអាម៉ាស់របស់នាងវិញយ៉ាងណាមកដល់ព្រឹកថ្ងៃនេះមិនទាន់មានការឆ្លើយតបពីភាគីបុរសបង្កហេតុដែលត្រូវបានគេសង្ស័យថាជាកូនប្រុសរបស់ម្ចាស់ហាងយ៉ាងនេះក្តីភាគីខាងទេបុព្រឹកអះអាងថានឹងមិនបញ្ចប់ករណីនេះឡើយប្រសិនបើភាគីម្ខាងទៀតមិនចេញមុខសុំទោសនាងជាសាធារណៈឬក៏កាយវិការណាមួយដែលធ្វើឲ្យនាងទទួលយកបាននោះទេលោកងួនចាន់ដេវីតគូស្នេហ៍របស់ទេបុព្រឹកក៏បានបញ្ជាក់ភ្លាមនៅកន្លែងកើតហេតុជាមួយអ្នកសារព័ត៌មានដែរថាលោកនឹងប្រើចំណាត់ការផ្លូវច្បាប់ដោយខានពុំបានប្រសិនបើភាគីបង្កមិនព្រមទទួលខុសត្រូវលើអ្វីដែលខ្លួនបានធ្វើជុំវិញករណីនេះដដែលលោកហេងឡុងដែលជាប្រធានសមាគមសិល្បៈស្ម័គ្រចិនបានអះអាងថានឹងមិនអោបដៃឈរមើលករណីនេះឡើយលោកបញ្ជាក់ថាសមាគមនឹងផ្ដល់មេធាវីជំនួយផ្លូវច្បាប់ដល់ភាគីតារាចម្រៀងដែលរងការប្រមាថដើម្បីទាមទាររកយុត្តិធម៌ឲ្យបានចាជុំវិញរឿងរ៉ាវដែលកញ្ញាទេពបុព្រឹករងការប្រមាថអំពីបុរសម្នាក់ដែលធ្វើការគប់កំប៉ុងស្រាបៀទៅលើកញ្ញាពេលនេះដែរលោកជំទាវញ៉ែមរកតអនុលេខាធិការក្រសួងកិច្ចការនារីបានអះអាងថាទង្វើដែលមាននៅក្នុងហេតុការណ៍នេះបានធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងតម្លៃរបស់ស្ត្រីទាំងមូលដូច្នេះហើយលោកជំទាវញ៉ែមរកតបានស្នើឲ្យបិទហាងខាងលើនិងបន្តរកយុត្តិធម៌ដល់តារាចម្រៀងរងគ្រោះ
លោកស្រីក៏បានបន្តទៀតថាចាប់ខ្លួនជនដៃដល់និងជនផ្សំគំនិតទាមទារជំងឺចិត្តសូមមេត្តាគំយោគយល់ហើយក៏អាចប្តឹងមកក្រសួងកិច្ចការនារីបន្ថែមក៏បានដែរហើយរឿងរ៉ាវនេះដែរបានធ្វើឲ្យល្បីកក្រើកមែនទែននៅក្នុងប្រទេសយើងគឺថាតារាចម្រៀងដ៏មានឈ្មោះបោះសំឡេងកញ្ញាទេពឧប្រឹកបានរងការអាម៉ាស់កាលពីថ្ងៃទី25ខែធ្នូឆ្នាំ2018នេះចាហើយរឿងរ៉ាវនេះនឹងវិវត្តទៅជាយ៉ាងណាទៀតយើងកុំភ្លេចតាមដានទាំងអស់គ្នាចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា